ការគិតឲ្យដឹងថាលោកីយ៍នេះជាហ្គេមសំខាន់ណាស់លោកីយ៍នេះជាហ្គេមជាហ្គេមគិតហេតុផលគិតហេតុផលដើម្បីដោះកងទុកបដិច្ចសមុប្បាទអញ្ញត្តិអវិជ្ជាបើយើងរកមិនឃើញថាខ្លួនយើងជាស្អីទេយើងនៅជាប់ក្នុងអញ្ញត្តិអវិជ្ជានឹងឯងអញ្ញត្តិអវិជ្ជានឹងអវិជ្ជាប្រែមកថាម៉េចអវិជ្ជាប្រែមកថាឆ្កួតគួតទៅនរកភពវិដោះអត់ចាញ់វិចាញ់វិចាញ់ហ្គេមយល់ទេហ្គេមដោះកងទុកនឹងថាដោះមិនចាញ់ទៅនរកវល់វល់វាទៅសួរខ្លះទៅទៅទុគតិភពខ្លះទៅវល់វល់រកទិសតំបន់មិនឃើញពីព្រោះវាគិតតែផលដោះកងទុកវាអត់ចាញ់បើក្មួយគិតហេតុផលដោះកងទុកថ្នាក់តតិបានហើយក្មួយរស់ក្នុងលោកីយ៍នឹងទៅអត់វល់វល់ទេនរកបិទទ្វារហើយអញ្ចឹងការស្ដាប់ធម៌សំខាន់ណាស់ព្រោះស្ដាប់ធម៌ធ្វើឲ្យក្មួយដោះតតិបានកងទុកទាំង12អត់មានស្អីមួយនៅក្នុងពិភពលោកនេះដែលត្រូវយើងគិតមិនចេញទេរឿងធំជាងគេគឺភពនេះមួយហើយនឹងខ្លួនឯងមួយមកពីណាដើមឈើនេះមកពីណាមានមកពីណាអ្នកវាធំជាងគេអាហ្នឹងអាភពហ្នឹងដើមឈើពពកចលអាកាសហ្នឹងផ្ទះសបែងអីអីហ្នឹងមកពីណាយល់ទេមានមកពីណាយេស៊ូវគេថាគេបង្កើតទៅមូស្លីមគេថាគេបង្កើតទៅយើងគិតថាហ្នឹងមកពីណាដើម្បីដឹងអានឹងមកពីណាបានតើតើដឹងថាខ្លួនយើងមកពីណាយល់ទេគិតដោះកងទុកមុនគេបំផុតត្រូវគិតឲ្យឃើញថាខ្លួនឯងជាស្អីឲ្យស្គាល់អត្ថភាពដែលជាខ្លួនឯងនោះជាស្អីយល់ទេហ្គេមដោះកងទុកណាគិតដោះកងទុកណាគិតហេតុផលដោះកងទុកណាគិតហេតុផលមិនចេញទេគឺថាវល់វល់ក្នុងវាវត្តសង្សារពួរដោះកងទុកវាមិនចេញយល់ទេលេងតែពីកងនោះទៅគឺជាតិជាតិកំណើតជាតិកំណើតហើយងាប់ជារៀបជាទីមកណាក់មកកងនេះអានោះងាប់ជាតិងាប់ជាតិងាប់ជាតិងាប់លេងតែពីកងទៅយល់ទេពួរដោះកងទុកវាមិនចេញអត់ដឹងអាណាមកពីអាណាអវិជ្ជាបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណាវិញ្ញាណបញ្ញានាមរូបអានោះមកកងទុកនោះ12កងបានជួបប្រពុតហើយស្ដាប់ធម៌យល់ទៀតអត់មានអាណាជួយអាណាបានទេក្បាលអាណាសក់ហ្នឹងអត្តហេអត្តណោនីថោមានន័យថាម្នាក់ម្នាក់ត្រូវគិតខ្លួនឯងដោះកងទុកខ្លួនឯងគ្មានអាណាជួយអាណាទេមានប្រពន្ធជួយប្តីកូនជួយម៉ែជួយអត់បានទេយល់ទេគឺថាម៉ែនោះត្រូវគិតខ្លួនឯងនាំយកម៉ែនោះគ្រាន់តែមកអង្គុយស្ដាប់ទេប៉ុន្តែម៉ែនោះត្រូវគិតខ្លួនឯងអត្តហេអត្តណោនីថោយល់ទេអត់មានអាណាជួយអាណាបានទេយល់ទេព្រោះហ្គេមនេះយើងទាំងអស់គ្នាជាតួអង្គក្នុងហ្គេមហ្នឹងគឺជាតួអង្គគិតដោះកងទុកយល់ទេហើយថ្ងៃគេថាពិភពលោកនេះប៉ិតយល់ទេពិភពលោកនេះប៉ិតគេខំប្រឹងរស់ស៊ីហ្នឹងគេមិនខំប្រឹងស្លាប់ធោះអង្គុយគិតដើម្បីដោះកងទុកនោះអាណាមកវៀតណាមណាមកវៀតណាមហ្នឹង
ឲ្យមានផ្លូវអារម្មណ៍ត្រូវដោះទិដ្ឋិរួចដើម្បីឲ្យមានផ្លូវអារម្មណ៍ត្រូវយល់ទេផ្លូវអារម្មណ៍អារម្មណ៍មិនផ្លូវវិញ្ញាណទេផ្លូវអារម្មណ៍ត្រូវយល់ទេអារម្មណ៍ហ្នឹងវាបាត់កងទុកទី4វាមកងើបនៅកងទុកទី7ណែអារម្មណ៍កងទុកទី3គឺវិញ្ញាណអានោះយើងហើយវាបាត់អានាមរូបឃើញទេឃើញអត់មានអារម្មណ៍ទេខ្សែអារម្មណ៍ហ្នឹងវាដាច់មកពីខ្សែវិញ្ញាណវាដាច់ខ្សែអារម្មណ៍អញ្ចឹងវាអត់បានផ្លូវអារម្មណ៍ត្រូវវាអត់បានអនត្តាលក្ខណ៍3របស់ហ្គេមគិតហេតុផលហ្នឹងតកវិជ្ជាហ្នឹងគឺអនត្តាអនិច្ចំទុក្ខំអនិច្ចំទុក្ខំអនត្តានេះវាអត់បានអនត្តានេះយល់ទេដល់វាអត់បានអនត្តានោះទៅគិតហេតុផលបានយល់ទេរស់ក្នុងលោកីយ៍ត្រូវចេះគិតហេតុផលយល់ទេតួអនត្តាទាំងអស់គឺប្រស្រ័យតាក់ទងគ្នាដោយនិយាយគិតហេតុផលហ្នឹងឯងហើយយល់ថាម៉េចគិតហេតុផលយ៉ាងម៉េចនិយាយចំមកហើយទៅពេលអញស្ដាប់ឮអញយកមកគិតទៀតយល់ទេហើយបូកលេខ2បូក2 4អញយកមកគិតពីអើវត្រូវអញយកចិត្តហែងហើយចង់និយាយអីបើអត់ចេះគិតហេតុផលទេនិយាយគ្នាបានតែអារម្មណ៍3អារម្មណ៍ស៊ីអារម្មណ៍ខ្លាចងាប់ហើយអារម្មណ៍រួមភេទយល់ទេនិយាយអីផ្សេងទៀតឲ្យតែនិយាយខុសត្រូវគឺនិយាយស្អប់ខ្ញុំបានកុំបញ្ជូនកូនទៅរៀនណែកូនទៅរៀនហ្នឹងវាលប់កូនអស់ហើយស្ដាប់ហេតុផលបានយល់ទេនិយាយហេតុផលគឺស្ដាប់បានហេតុផលរខុសត្រូវប៉ិនបើយើងស៊ីបាយទៅស៊ីបាយហ៎យល់ទេដឹងទៅរួមភេទទេទៅដឹងហ្មងយល់ទេយល់គ្នាបានអារម្មណ៍3អារម្មណ៍សត្វទុក្ខតិភពអារម្មណ៍ទាំង3ហ្នឹងគឺនិយាយស្អប់ខ្ញុំបានប៉ិននិយាយស្អប់ហេតុផលគឺអត់បានទេអ្នកមានបនមករែងយកសត្វនិយាយស្អប់ហេតុផលបានហ្នឹងយល់ទេអញ្ចឹងបាន LDP ហ្នឹងពូរែងតាំងពី2006នោះបដើចុងក្រោយហ្នឹងយកមកតែកនឹងធរហ្នឹងរើយល់ទេជាប់ឬធ្លាក់អាហ្នឹងធរហ្នឹងយល់ទេវិញ្ញាណសម្បយុទ្ធឬវិញ្ញាណវិបយុទ្ធហ្នឹងទៅហ្នឹងយល់ទេហើយចុងក្រោយបំផុតបញ្ចប់វគ្គទឹកលេចលូងប់អស់លីងហើយទៅវល់ក្នុងវិវត្តសង្សារទៀតទៅព្រំឡើងទៅឋានព្រំវិញទៅមិនឡើងភ្លាមទេណាគឺដល់ពេលពូងប់ចាស់ទៅងប់ឡើងទៅឋានព្រំវិញទៅយល់ទេហ្គេមទេយល់ទេគេមានវគ្គគេអញ្ចឹងគេមាននិយមកាលគេអញ្ចឹងគេមាននិយមកាលគេគឺថាសាច់រឿងរបស់គេគឺថាដល់កាលដែលព្រំត្រូវចុះមកយល់ទេអញ្ចឹងបានសត្វព្រំហ្នឹងត្រូវមើលកាលមុននឹងចុះមកត្រូវមើលកាលយល់ទេព្រោះសាច់រឿងហ្គេមហ្នឹងវាដឹងមុនហើយអាព្រំហ្នឹងដឹងមុនហើយយល់ទេដឹងថាវាត្រូវដល់សាច់រឿងដែលត្រូវមានព្រំរក្សាលោកមកមើលថែតិថិរបស់ប្រជាពលរដ្ឋហ្នឹងចុះមកនៅសម័យហ្នឹងយល់ទេអញ្ចឹងហើយបានត្រូវចុះមើលកាលកាលហ្នឹងគឺមានន័យថានិយមកាលតើវគ្គហ្នឹងមានតួអង្គព្រំរក្សាលោកមកដែរយល់ទេហើយវាដឹងខ្លួនវាមិនមកយល់ទេជាតួអង្គហ្គេមទេយើងទាំងអស់គ្នាមិនអញទេណា
យើងទាំងអស់គ្នាជាតួអង្គក្នុងហ្គេមទេណាមនុស្សវាអត់ព្រមថានឹងហ្គេមវាថាមែនតែនហ្នឹងតែមែនតែនភវតណ្ហាភវតណ្ហាប្រែមកថាភពរបស់វាពិតភពហ្នឹងគឺស្អីគឺដើមឈើហ្នឹងគឺមេឃហ្នឹងចលអាកាសហ្នឹងហើយឃើញនឹងមនុស្សស្អីស្អីទាំងអស់ហ្នឹងដែលដឹងតាមទ្វារទាំង5ជាភពយល់ទេហើយភពហ្នឹងមកពីណាហើយអត់ដឹងផងហ្នឹងហើយរាល់ថ្ងៃអត់ដឹងទេហើយមិនដែលគិតថាភពហ្នឹងមកពីណាគឺផែនដីហ្នឹងហើយថាមានតែហ្មងអូមានតែហ្មងចាំទទួលហែងយល់ទេយេស៊ូវបកើតទេហីចាំទទួលហែងយល់ទេអូកិត្តិយសណាគេបកើតផែនដីឡើងធួនប៉ុណ្ណានៃពិបាកចងងាប់ដើមឈើដើមអីយកមកទទួលហែងយកមកលេងហ្គេមហែងគិតមិនស្រួលគិតដល់កងទុកវាមិនចាញ់វល់វល់នឹងនឹងទៅយល់ទេចង់គិតឬមិនគិតស្រេចហែងទេគឺថាអញគាត់នៅយល់ហែងទេហែងចង់គិតឬមិនគិតរឿងបើហែងទេយល់ទេបើហែងមិនចង់គិតទេអើទៅទៀតទៅងាប់ហើយអត់កើតមកវិញទេណាងាប់ហើយអត់សូន្យទេណាងាប់អត់សូន្យទេងាប់ទៅអត់កើតមកវិញទេលោកសង្ឃថ្ងៃវានិយាយចឹងគ្រប់គ្នាប៉ុន្តែវាបកស្រាយបានងាប់ទៅអត់សូន្យទេងាប់ទៅអត់កើតមកវិញទេអញ្ចឹងហែងតែអត់យល់ធោះទៅហើយបានមកជួបពពុទ្ធឬជួបអញហ្នឹងក្នុងកម្លាំងត្រាស់ដឹងរបស់ពពុទ្ធហ្នឹងគឺថាវាជាសំណាងធំបំផុតយល់ទេអញ្ចឹងបាននិយាយតានៃទឹកដីកម្ពុជាហ្នឹងទឹកដីខ្មែរហ្នឹងគាត់ចេះតែប្រាប់កូនចៅថាពពុទ្ធណាប្រណិពានតបាត់ហើយកម្មវិធីហ្គេមហ្នឹងធនហ្នឹងជាកម្មវិធីហ្គេមយល់ទេកម្មវិធីហ្គេមហ្នឹងគ្មានពីណាដឹងទេមានតែព្រះពុទ្ធឥឡូវព្រះពុទ្ធប្រណិពានតបាត់ហើយអញ្ចឹងចាំជួបព្រំរសាលោកអ្នកមានបុណ្យនឹងមកអាពាក្យកដាលពាក្យកដាលសាសនាមកយល់ទេមកធ្វើអីព្រះពុទ្ធឲ្យអីព្រះពុទ្ធថាធម្មទានឈ្នះអស់ទានទាំងពួងព្រះពុទ្ធអ្នកចែកធម្មទានទានជាការពន្យល់អំពីដំណើរធម៌យល់ទេហើយព្រះពុទ្ធប្រាប់ថាក្នុងជីវិតរស់នៅរបស់សត្វហ្នឹងគ្មានការបានអ្វីប្រសើរជាងការបានស្ដាប់ធម៌ហើយយល់ទេពាក្យរបស់ព្រះពុទ្ធប៉ុន្តែសំខាន់ហែងអត់យល់អត់យល់មានន័យថាហែងអត់ដឹងយល់ទេវិញ្ញាណដែលដឹងគឺវិញ្ញាណប្រើធឿខួរគិតហេតុផលហើយយល់យល់ហើយដឹងអានោះយល់ទេហើយឮពាក្យហ្នឹងរាល់ថ្ងៃលោកសង្ឃរាល់ថ្ងៃទេសនារាល់ថ្ងៃងាប់ទៅអត់សូន្យទេងាប់ទៅអត់កើតមកវិញទេប៉ុន្តែបើយល់អត់បានឃើញអត់ដឹងទេដែលហៅថាដឹងគឺគិតហេតុផលហើយយល់ហើយចុះបើហែងហែងគិតមើលហែងជាស្អីនោះអវិជ្ជាបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណังអវិជ្ជាបញ្ញាសង្ខារាសង្ខារាបញ្ញាហែងយល់ទេអវិជ្ជាបញ្ញាសង្ខារាសង្ខារាបញ្ញាអញយល់ទេអាណាក៏អញ្ចឹងដែរយល់ទេហើយគិតមើលហើយគិតគឺថាវិញ្ញាណនោះនៅកណ្ដាលកងហ่ะហើយមើលមើលទឹមកងទុកទី3វាកើតវាហើយយល់ទេកងទុកទាំងអស់12ដល់ពេលហែងយកខ្លួនឯងនឹងចេញពីកងទុកនឹងមកចេញពីភាសាចេញពីភពនឹងមក
ហើយតួអង្គកំពុងលេងក្នុងហ្នឹងយល់ហើយហើយនៅកងទុកទី3ហើយនៅកណ្ដាលកងមិនហែងមួយនៅផ្សេងណាហើយកងនោះមកកងហែងលេងណាយល់ហើយមិនមានហែងមួយហើយមានកងទុកទាំង12ហ្នឹងណាយល់ហើយហែងនៅកណ្ដាលកងហ្នឹងហែងនៅកណ្ដាលភពហ្នឹងយល់ហើយលោកកៃហ្នឹងគឺឲ្យហែងលេងណាលេងដល់កងទុកហ្នឹងយល់ហើយគិតដោះកងទុកបានលុះត្រាតែជួបប្រពន្ធឬជួបព្រំរក្សាលោកដែលជាអ្នកមានបុណ្យហ្នឹងមកក្នុងកម្លាំងត្រាស់ដឹងរបស់ប្រពន្ធទៀតបើពេលមកជាសច្ចៈអញជាសច្ចៈនៅធ្វើអីនៅឋានព្រំនៅធ្វើអីដល់ពេលអត់មានព្រះសម្មាសម្ពុទ្ធអត់មានកម្លាំងត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធព្រំនៅធ្វើអីអបសុកចងប់នោះសោយសុកនោះយល់ទេអញ្ចឹងមកធ្វើស្ដេចចាក់ស្ដេចចាក់នឹងស្ដេចធ្វើអីស្ដេចបង្រៀនសិលធម៌សិលធម៌ចាំអីចាំប្រពន្ធហ្នឹងកុំឲ្យសត្វវាទៅនរកចាំសិនយល់ទេបង្រៀនសិលធម៌មានសិលអីមិនទៅនរកកើតយល់ទេប៉ិនដោះកងទុកបានទេអត់បានទេហេតុអីបានអញយល់ធម៌ហើយចាំទាំងអស់នៅជាព្រំរក្សាលោកចាំទាំងអស់ហើយដល់ពេលមកកើតជាមនុស្សឥឡូវអកណិតកៈព្រំមិនទាន់ងាប់ឯណាអាយុ64000ផែនដីណាយល់ទេអញ្ចឹងមិនក៏អញមិនកើតជាកូនមនុស្សមកហើយចឡងអាចាំអាចេះនោះទាំងអស់ពីឋានព្រំនោះដាក់មកក្នុងក្បាលមនុស្សមកចឡងអត់បានទេគាត់នឹងងាកមកខាងនេះភ្លាមងាកមកខាងនេះភ្លាមគឺចូលមនុស្សទៅឈានទៅងាកមកខាងនេះភ្លាមចូលព្រំចូលព្រំភ្លាមគឺចូលអាមូលគឺតូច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 វាចាំលើអាមូលគឺតូចតូចកំឡុងធាតតូចហ៎កំឡុងធាតតូចនោះខួរក្បាលវាតូចតូចវាចាំលើអាខួរក្បាលតូចតូចនោះលើកំឡុងធាតតូចតូចនោះដល់ពេលកំឡុងធាតនៅក្បែរកលាបៈឋានកដាលនេះមនុស្សឋានកដាលឋានកដាលមូលគឺវាធំជាងគេទាំងអស់យល់ទេព្រោះតែមូលគឺវាធំធំចឹងហើយបានវាຮູ້បានខ្លីហ៎អាយុ100ឆ្នាំអាយុ70ឆ្នាំឯងងាប់ហើយយល់ទេដល់ពេលព្រំគឺកំឡុងធាតវាទូចមែនតើល្អិតម៉ត់ល្អណាស់ដល់ពេលវាចាំចាំលើកំឡុងធាតនោះដល់ពេលកំឡុងធាតនោះវាចាំលើអាកំឡុងធាតតូចល្អិតនោះហើយចឡងដាក់កំឡុងធាតធំមិនត្រូវគ្នាអញ្ចឹងហើយបានស្ដេចចាក់នោះដល់ពេលចុះមកធ្វើស្ដេចចាក់នោះគឺអត់ចាំទេមានប្រពន្ធនឹងយល់ទេអត់អាចបយលធัวប្រពុតនឹងបានទេមកក្នុងកម្លាំងត្រាស់ដឹងរបស់ប្រពុតទើបមានពុទ្ធិកានេះនៅលើផែនដីនេះយល់ទេឲ្យអញស្ដាប់ឮទៅគិតទៅយល់វិញយល់ទេមើលឃើញពូអត់មានណាប្រៀនទេពូដែលបើកសភៅបត្រៃ3ដកនឹងមកបតាត់ទេហើយហេតុអីបានពូយល់ស្ដាប់ឮនឹងស្ដាប់ឮគេអវិជ្ជាបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណងអានឹងអាចគ្រប់យល់នឹងយល់ឲ្យតែឮវិញទៅឮវិញទៅអញគិតយល់វិញយល់សំមកអត់បើមកជាអ្នកបំភ្លឺឡើងវិញមេរៀនប្រពុតហើយទៅរៀនពាក្យជាសំហ៎វាមិនត្រូវវាមិនត្រូវហេតុផលយល់ទេគឺថាព្រះសម្មាសម្ពុទ្ធអ្នកត្រាស់ដឹងធម៌ត្រូវតែអត់មានគ្រូបើមានគ្រូមិនប្រពុតទេយល់ទេមានគ្រូហើយគ្រូណានោះ
ពីណាធ្វើគ្រូប្រពុតនោះជាប្រពុតតំងតើយល់ទេដូចគ្នាជាមួយពូបើអ្នកណាបង្រៀនពូបានអ្នកនងតំងតើអ្នកអំភ្លឺធោះយល់ទេអត់មានបានទេប៉ុន្តែមេរៀនប្រពុតនឹងនៅលើផែនដីនឹងយល់ទេបានពូអាចយកមកគិតឡើងវិញយល់យល់ទេព្រោះចាំអារម្មណ៍យល់អត់ចាំពាក្យសម្ដីឯងចាំតែអារម្មណ៍យល់យល់ទេអញ្ចឹងបានពូប្រាប់ក្មួយថាគិតអីក៏ដោយត្រូវគិតឲ្យច្បាស់លាស់ឲ្យឃើញថាហេតុផលថាញ់ចុងឯងវិញចុងឯងគឺវាច្បាស់ជាងចុងឯងគិតថាហេតុផលឲ្យឃើញចុងឯងឲ្យវាចាំលើខ្សែវិញ្ញាណរបស់ក្មួយពូងាប់ទៅវាចាំនៅលើខ្សែវិញ្ញាណនោះយល់ទេអត់មានចាំរូបជារូបដើមឈើអញ្ចឹងចាំសម្លេងអត់ចាំសម្លេងចុងចាំអារម្មណ៍យល់យល់ទេតែអត់គិតហេតុផលបានគឺថារស់ក្នុងលោកីយ៍នឹងមិនបានទេរស់ក្នុងលោកីយ៍ជាអត្តាមិនបានទេចាញ់ហ្គេមយល់ទេហ្គេមនេះជាហ្គេមគិតហេតុផលអញ្ចឹងបានមនុស្សហ่ะពេលនិយាយត្រូវនិយាយហេតុផលយល់ទេត្រូវនិយាយហេតុផលហើយដល់ពេលស្ដាប់គេនិយាយត្រូវស្ដាប់ហេតុផលយល់ទេនឹងត្រូវចេះបូកហេតុផលហើយចេះបូកហេតុផលអត់ណាចុះដាំបានទេដូចសាំងលេងផាឌីកុំនិយាយហេតុផលមួយវាដាំបានទេប្រជាពលរដ្ឋខ្មែរទាំងអស់ហើយមើលស្ដាប់ហេតុផលបានទេស្ដាប់ហេតុផលអត់បានគឺអត់បញ្ញាយល់ទេអត់បញ្ញាអកតញ្ញូអកតញ្ញូគឺរងទុកក្នុងវិលវត្តសង្សារអត់ចេះគិតហេតុផលឥឡូវអញគិតមើលអញបរិញ្ញាបត្រតាំងពីយូរតាំងពីនយោបាយវាគូគ្នានេះភ្លើនេះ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 ភ្លើនេះវាគូនឹងគេបោកគូគ្នាយល់ទេហើយដល់ពេលហែងទៅប្រវត្តិអ្នកបោកនេះវាអត់ត្រូវយល់ទេអញបញ្យល់ថាមិនត្រូវទេមិនត្រូវហេតុផលយល់ទេត្រូវប្រវត្តិអ្នកភ្លើនេះបានវាបាត់អាអ្នកបោកហេតុផលឃើញហេតុផលហើយហើយពជាបរដ្ឋខ្មែរគាត់ថាអ្នកដឹកនាំហ្នឹងគាត់ធ្វើបាបរាគាត់បោកតារាអញថាមកពីហែងភ្លើនោះតែហែងនៅតែភ្លើគឺនៅតែបោកអញ្ចឹងយល់ទេអត់ទេអត់ទេមកពីអ្នកដឹកនាំអាក្រក់បោកពជាប្រដ្ឋបើដឹងគាត់ល្ងង់អញ្ចឹងយើងបោកទៅអីមិនចេះគិតហេតុផលទេមិនចេះគិតហេតុផលវេទនាណាហែងឃើញវេទនាគេធ្វើបាបហ្នឹងថ្ងៃហ្នឹងយល់ទេតែស្ពះរុកដីស្ពះអីទៅរដ្ឋាភិបាលធ្វើបាបទៅងាប់ហើយគាត់ចេះតែទៅយល់ទេហើយវល់វល់ក្នុងវិវរសង្សារទៀតហើយចង់ចង់ហ៎ហើយចង់ចង់ហ៎អត់ចង់ចេះគិតហេតុផលទេយល់ទេលក្ខខណ្ឌ3យ៉ាងអនិច្ចំទុក្ខំអនត្តាមុនដំបូងគេអនត្តាអនត្តាគឺថាហើយត្រូវធ្វើម៉េចឲ្យខ្សែវិញ្ញាណនឹងជាខ្សែវិញ្ញាណសុទ្ធអត់លីអារម្មណ៍អញបានគិតហេតុផលបានតែហែងលីអារម្មណ៍អញគិតហេតុផលបានឯងយល់ទេលំអៀងមកកូនអញមកប្រពន្ធអញមកអីអញមកពូជសាសអញលំអៀងនឹងទោះតែមានអញទោះមានសត្វនេះជាវិញ្ញាណហ្នឹងចំពោះរឿងមួយហែងគិតមើលបើវិញ្ញាណទាំងអស់គ្នាវិញ្ញាណគិតទៅមិនដូចគ្នាយល់ទេប្រពន្ធប្រាប់ថាគិតមុនគេឲ្យវិញ្ញាណនឹងវាគិតមុនគេគិតពីជីវិតបោលកូនជីងសិនមុននឹងថ្លឹងអីអីទៅបោលកូនជីងសិន
អញ្ជីងទៅអស់មកលៀនអញ្ជីងបូលកូនគ្រប់គ្នាយល់ហើយឲ្យវាបូលកូនសិនឲ្យវាពាល់ទៅជីវិតវាសិនថាជីវិតជាស្អីអញមានអារម្មណ៍ថាជីវិតជាទុកអត់បានការអីផឹកងាយផឹកងាយហើយចុងក្រោយងាប់ទោះបីសបាយសបាយថ្ងៃហ្នឹងទៅស្អែកទៅអលីងសល់តការចងចាំតទេយល់ទេតទេតទេតទេអានោះហើយជីវិតអត់ន័យយល់ទេឲ្យវាពាល់ត្រូវជីវិតអត់ន័យសិនហើយគិតមើលរឿងមួយហ្នឹងរឿងជីវិតហ្នឹងគឺថាបើវិញ្ញាណដូចគ្នាពិតជាពាល់ត្រូវដូចគ្នាយល់ទេម៉ាកាឡូដូចគ្នារបស់ម៉ាកាឡូដូចគ្នាបើជីវិតវាដូចគ្នាខ្លាំងម៉ាកាឡូដូចគ្នាយល់ទេម៉ែអានអានជីងមួយថ្លឹងមួយគីឡូអានជីងមួយទៀតថ្លឹងមួយគីឡូកន្លះអានទៀតមួយគីឡូ3ខាំមិនចង់ទេមនុស្សមានគំនិតផ្សេងគ្នាអូមនុស្សមានគំនិតផ្សេងគ្នាតអត្តាយល់ទេបើវិញ្ញាណហែងយុវិញ្ញាណអញក៏វិញ្ញាណគិតរឿងអីដូចគ្នាណាយល់ទេបញ្ជូនកូនទៅសាលាអត់បញ្ជូនកូនទៅឲ្យលប់នោះបើអញថាលប់អីហែងកូនលប់ដែរគិតទៅដូចគ្នាយល់ទេមនុស្សណាក៏គំនិតដូចគ្នាដែរព្រោះយើងជាវិញ្ញាណយើងជាអញ្ជីងអញ្ជីងថ្លឹងរបស់មួយមួយគីឡូថ្លឹងទៅឃើញមួយគីឡូដូចគ្នានោះយល់ទេប៉ណ្ណមកពីហែងលំអៀងនោះយល់ទេហែងតនហានោះបានមិនខុសគ្នាយល់ទេអញ្ចឹងបានហ្គេមហ្នឹងហ្គេមហ្នឹងអត់មានគូប្រកួតទេណាធម្មតាហ្គេមណាតែមានគូប្រកួតហើយលេងបាល់ទាត់បាល់ទះមើលមានគូប្រកួតអំពីខាងយល់ទេសូមបីតលេងអុកក៏មានគូប្រកួតដែរយល់ទេទល់អង្គុយទល់មុខគ្នាប្រកួតគ្នាអានេះអត់មានគូប្រកួតទេប្រកួតជាមួយអារម្មណ៍អញអាណាមានអារម្មណ៍អញចាញ់គេយល់ទេប្រកួតជាមួយអារម្មណ៍អញប្រកួតខ្លួនឯងយល់ទេមនុស្សរាល់ថ្ងៃចេះប្រកួតមួយគេច្រឡំយល់ទេឈ្នះអញជាការឈ្នះដ៏កម្រនឹងជាការឈ្នះដ៏ប្រសើរយល់ទេឈ្នះអារម្មណ៍អញហើយចង់រើសអ្នកដឹកនាំអញប្រាប់ហើយប្រាប់ទៀតអញថាចង់រើសអ្នកមើលថែអ្នកដឹកនាំជាអ្នកមើលថែហើយរើសអាណាឈ្នះខ្លួនឯងបើហែងចង់រើសអ្នកដឹកនាំដែលត្រួតត្រាហែងហើយរើសអាណាឈ្នះគេទាំងអស់អាណាខ្លាំងជាងគេហើយរើសខ្លាំងមកអង្គុយខ្លាចទៅយល់ទេអញពយល់ហេតុផលហែងច្បាស់លាន់ណាស់តាំងពីនៅ LDP នោះបណ្ហែងវាអត់ចេះគិតហេតុផលហ្នឹងបណ្ហែងចេះឆ្លូអញយល់ទេឆ្លូអ្នកជួយជួយពយល់ឲ្យដឹងហេតុផលយល់ទេរស់ក្នុងលោកីយ៍តើអត់ចេះគិតហេតុផលអត់បញ្ញាតើអត់បញ្ញាវិលវល់ក្នុងវាវត្តសង្សារភ្លឺអត់បញ្ញាភ្លឺអត់ចេះគិតហេតុផលហ្គេមនេះជាហ្គេមគិតហេតុផលយល់ទេអញ្ចឹងអារឿងអត្តានេះអារម្មណ៍អញនេះគឺអត់គិតហេតុផលបាននេះអាលបៀងឲ្យតែអារម្មណ៍លបៀងគួយអញគិតភ្លាមនឹងគឺថាចាញ់ហ្គេមទេភ្លើទេយល់ទេហើយកុំចង់ឈ្នះហ្គេមហ្នឹងណាកុំចង់បន្លំហ្គេមហ្នឹងណាហ៊ីអញអត្តាអញលួចលបៀងខាងកូនអញណាអញខ្ជិលមាត់អឺមូកម្មតុកមូកម្មតុកយល់ទេថាអត់បានទេហ្គេមនេះក៏អត់បានទេហើយកុំលួចមូកម្មទុកមួយមនោទុច្ចរិតឯងនឹងបានទេយល់ទេលក្ខខណ្ឌទាំង3ហ្នឹងត្រូវគោរពទាំងកម្មបកើត
លោកីកម្មផលកម្មជាហេតុលោកីជាផលអាផលហ្នឹងណាស្ថិតនៅក្នុងលក្ខខណ្ឌ3យ៉ាងលោកីស្ថិតនៅក្នុងលក្ខខណ្ឌ3យ៉ាងទី1គឺអនត្តាអត់មានអត្តាទេមានតែខ្សែវិញ្ញាណយល់ទេអត់មានអត្តាទេក្នុងលោកនេះតើរោយេស៊ូក៏អត់អត្តាដែរតាណាក៏អត់អត្តាដែរយល់ទេព្រះណាក៏អត់មានដែរសត្វតែវិញ្ញាណទាំងអស់គ្នាយល់ទេអនត្តាអនត្តានឹងបានអារម្មណ៍អនត្តានឹងទាល់តែស្ដាប់ធម៌យល់យល់ទេហើយមើលពិបាកអាមេរិកកាំងធ្វើវិញបានគ្នានោះយល់ទេអឺរ៉ុបទាំងអស់អូស្ត្រាលីធ្វើវិញបានអញ្ចឹងអ្នកកើតក្នុងនគរកណ្ដាលនឹងសំណាងបំផុតហើយសូម្បីតែថៃនៅជាប់យើងមិនក៏មិនបានស្ដាប់ផងធម៌នឹងគឺមិនបានស្ដាប់ទេហ្គេមវាធ្វើអត់ឲ្យបានស្ដាប់មកពូបើពូអត់ឈឺបើពូអត់ប្រវាក់ដើរប្រវាក់និយាយអីពូទៅថៃពូទៅអាមេរិកយល់ទេប៉ុន្តែកម្មនឹងវារៀបចំមិនឲ្យអញទៅបានសូម្បីតែនៅសៀមរាបហ្នឹងអញអត់ចង់នៅផងអញស្អប់កន្លែងហ្នឹងវាហប់វាហប់នៅសៀមរាបវាហប់អញចង់នៅកប៉ាល់វាលហើយអញ្ចឹងបានសម្រុកទៅនៅកប៉ាល់ជាង80ហិកតានោះដើម្បីធ្វើផ្ទះធ្វើអី LDP វានៅវាស្រួលនៅហើយទៅទិញដីពោសັດនោះជិត100ហិកតាទៀតស្ទើរតែកន្លែងល្អល្អហ្មងក្បែរជើងភ្នំមកមានទឹកហូរទៅឲ្យស្អាតប្រំរៀបចំគម្រោងឲ្យកូននៅក្នុងដល់ទីបំផុតអញគិតមើលកម្មវារៀបចំនៅសៀមរាបតោះតាបានដីសៀមរាបនឹងដីទិញចោលណាគ្មានចង់នៅឯមិនតិចស្រាប់ទីបំផុតមកនៅនឹងអញ្ចឹងបានថាលេងឲ្យអស់លទ្ធភាពទៅដោយមនុស្សសុចរិតទៅចង់នៅទៅណានៅទៅប្រឹងឲ្យអស់លទ្ធភាពទៅចង់នៅទៅនងទៅបណ្ដាកម្មរៀបចំហែងមកអត់មានដូចហែងចង់នោះទេយល់ទេហែងត្រូវយល់អានោះអានិច្ចំនោះអានិច្ចំនោះគឺកលាបៈនឹងវិលមកចេញលោកីនឹងហើយលោកីនឹងហែងជាទៅលេងទៅហែងបានត្រឹមតែលេងទេណាហែងតិចចង់ចាប់វាហែងទាត់បាល់ហែងបានតែទាត់ណាហែងចង់ហែងចង់គ្រប់គ្រងបាល់ហ្នឹងមិនបានទេយល់ទេលោកីនឹងរៀបចំឡើងដោយកលាបៈយល់ទេកលាបៈនឹងវិលមករហូតលោកីចេញរហូតយល់ទេអនិច្ចំទុក្ខំអនត្តា3ហ្នឹងជាមេគុណសម្រាប់គុណគិតហេតុផលមេគុណទាំង3ហ្នឹងហែងត្រូវយល់ហែងចង់គិតហេតុផលបានទាត់ហែងស្គាល់មេគុណយល់ទេហែងចង់គុណលេខបានទាត់ហែងស្គាល់មេគុណ1មេគុណ2មេគុណ3យល់ទេហែងចង់គុណគិតហេតុផលបានទាត់ហែងស្គាល់មេគុណវាអនិច្ចំទុក្ខំអនត្តាទី1គឺអនត្តាត្រូវធ្វើយ៉ាងម៉េចឲ្យវិញ្ញាណហែងទៅជាវិញ្ញាណសុទ្ធអត់មានអារម្មណ៍អញផ្លូវអារម្មណ៍ត្រូវស្ដាប់ធម៌ស្ដាប់ធម៌យល់បានផ្លូវអារម្មណ៍ត្រូវផ្លូវអារម្មណ៍ត្រូវគិតមកបានសមាទិដ្ឋិគិតមានមច្ឆាទិដ្ឋិហើយមច្ឆានោះច្រើនមែនទែនមច្ឆាទិដ្ឋិអត់បញ្ញាទេគិតហេតុផលអត់ចេញទេសមាទិដ្ឋិគិតហេតុផលចេញខ្សែវិញ្ញាណសុទ្ធអានឹងស្ដាប់ធម៌បានយល់ទី2ទុក្ខังទុក្ខังនឹងសំខាន់ណាស់ក្មួយទុក្ខังនឹងហេតុផលតកាយមកពីទុក្ខังនឹងគឺថាកម្លាំងដែលចេញពីកលាបវលខ្លាំងណាស់ប៉ុន្តែមានទីបំផុតរបស់វា
មានន័យថាហែងប្រើក្នុងលោកីហ្នឹងចេះតែប្រើបន្តិចម្ដងអានេះដល់ភ្លើងទៅអានេះធូននេះអានេះធូននោះធូននោះទៅអស់កលាំងកលាប៉ាហ្នឹងវាដល់ទុកខាងអញ្ចឹងទុកខាងហ្នឹងជាគូនឹងទីបញ្ចប់ជាគូនឹងចំណុចចាប់ដើមអាពីរហ្នឹងហែងចង់បំបត្តិមួយអត់បានទេយល់ទេហែងចង់បំបត្តិចំណុចចាប់ដើមមិនបើវាមានទីបញ្ចប់យល់ទេអាហ្នឹងហើយទុកខាងហ្នឹងហើយនឹងអាចចាប់ដើមហ្នឹងជាហេតុផលធ្វើឲ្យលោកកៃហ្នឹងមានហេតុផលយល់ទេហែងធ្វើអ្នកមានអ្នកមានបានក្នុងអារម្មណ៍ហែងតើមានអ្នកក្រមួយលុយមួយលានលុយ10លានចឹងចោះថាអ្នកមានចុះបើគេមាន10លាន10លានថ្ងោះលែងទៅអ្នកមានណាអញ្ចឹងតើគេក្របានហែងមានយល់ទេអញ្ចឹងទៅថែរសាអ្នកក្របានត្រូវយល់ទេខ្លាចគេនិយាយដែរហែងមានដែរមកគេនិយាយហែងធ្វើខុសហើយធ្វើគិតតែពីខុសហើយខ្លាចគេនិយាយយេអានេះអត់ទីគិតហែងផលអញ្ចឹងយល់ទេហើយបើហែងអត់ខុសផងហើយបើអត់ខុសផងគេនិយាយនឹងខុសហើយនឹងហែងផលតកយល់ទេបើយើងអត់ខុសផងមានអាគេនិយាយនឹងមិនខុសបើគេខុសគេនឹងអ្នកសើកម្មតើយល់ទេមិនចាហែងទៅខឹងគេយល់ទេហែងអត់ចិត្តក្រៃផលទេហែងគិតតែពីធ្វើរឿងដែលខុសហើយហែងភ័យខ្លាចគេនិយាយដើមបើហែងមានដើមមកគេនិយាយហែងធ្វើខុសមកកណោចុងយល់ទេហើយហែងភ័យខ្លាចគេនិយាយមិនគេនិយាយមិនត្រូវយល់ទេគេនិយាយត្រូវហើយយល់ទេបើហែងធ្វើខុសចុងយល់ទេមកពីហែងមានអត្តាទេបានធ្វើខុសហើយខ្លាចគេនិយាយហើយបើយើងអត់ធ្វើខុសហើយគេនិយាយបើយើងអត់ធ្វើខុសផងគេនិយាយអានេះនិយាយនោះខុសហេហែងគិតហែងផលមើលតកយល់ទេអាទុកខាងហ្នឹងបង្កើតហែងផលតកយល់ទេលោកកៃនឹងគ្រប់លក្ខណ្ឌ3យ៉ាងលក្ខណ្ឌ3យ៉ាងអនិច្ចំទុក្ខំអនត្តាជាត្រៃលក្ខណ៍នឹងគឺជាលក្ខណៈ3យ៉ាងរបស់លោកកៃយល់ទេអានឹងហើយដែលធ្វើឲ្យមនុស្សនឹងគិតហេតុផលបានព្រោះវាទុក្ខំនឹងវានាំឲ្យកើតហេតុផលតកយល់ទេហែងធ្វើខូចចង់គេត្រូវនិយាយដើមចង់បានត្រូវគូគ្នាយល់ទេហែងធ្វើខូចហើយគេអត់និយាយដើមអាណានោះភ្លើទៀតអត់មើលឃើញហែងខំយល់ទេហើយបើហែងអត់ខុសទេហើយគេនិយាយពីហែងអានោះអាចនិយាយនោះខុសហែងគិតហែងផលមើលហែងមិនខុសណាអាចនិយាយនោះខុសអញ្ចឹងបើហែងទៅប្រាប់វាហេបោកលេខខុសហើយមិនទៅការពារខ្លួនទេយល់ទេហែងឲ្យប្រពន្ធណាហែងឲ្យល្អហើយហែងឆ្លាញ់ហែងមិនចង់បានអីពីប្រពន្ធហែងឲ្យវាល្អហើយមនោសញ្ចេតនាល្អហើយប៉ុន្តែឲ្យត្រូវវាបានផងយល់ទេបានតើគិតយល់ប្រពន្ធហែងគិតយល់ផងប្រពន្ធហែងមនុស្សអាត្មានយំអត់បានទេនោះហែងឲ្យតើបានទេហែងញុកមាត់ណាញុកមាត់វាចូលហើយញុកមាត់ទៅធ្លាក់ទៀតហែងចេះឲ្យរហូតខុសអ្ហខុសហែងឆ្លាញ់ប្រពន្ធហែងឲ្យមនោសញ្ចេតនានោះវាត្រូវហើយក្មួយប៉ុន្តែមីប្រពន្ធហែងនោះវាអត់បានបានគឺគិតយល់តើអត់អាត្មានយំយល់ទេអញ្ចឹងមិនហែងឲ្យទេហែងចង់បានមកគេដែរយល់ទេអូត្រូវគ្នាហើយគូហែងហើយអញ្ចឹងគិតហេតុផលទៅត្រូវហេតុផលតកវិជានឹងគឺបានដោយសារទុកខាងយល់ទេ
អាទុក្ខហ្នឹងរួមធំកលាបវិលមកចេញកម្មដល់ពេលប្រើកម្មអស់លោកឯនេះឃើញលោកឯញញណាឲ្យប្រើអាណាដោតភ្លើងអាណាជីកប៉ាល់ហោះជីអីទៅអស់វាតឹងពេកវាទុះម្ដងលិចលោកម្ដងទឹកលិចលោកម្ដងចិត្តអស់យល់ទេអាទុក្ខហ្នឹងវាគូគ្នាធัวគូអាធัวគូឲ្យខូចមកពីឲ្យខូចគេនិយាយដើមត្រូវហើយយល់ទេចុះបើយើងអត់ខូចគេនិយាយដើមយើងមានដើមណាគេនិយាយយល់ទេមានដើមណាគេនិយាយអញ្ចឹងគេនិយាយនឹងខុសហើយយល់ទេបើគេនិយាយខុសហើយទៅការពារខ្លួនមិនទៅបើអត់ខុសផងទៅប្រាប់វាថាណែនិយាយនឹងខុសហើយអញមិនចង់ទេយល់ដល់ពេលនិយាយចុះនិយាយឡើងមើលទៅខឹងអញឈុំនិយាយអញទៅគិតខុសតយល់ទេឲ្យជន់អាចនឹងតឲ្យមូកម្មຕົកតយល់ទេអញ្ចឹងមិនត្រូវគិតហេតុគិតផលហួតមនុស្សរងថ្ងៃនិយាយតែធ្វើមិនស្រួលទេហើយភ័យខ្លាចតែគេថាឲ្យថាភ័យខ្លាចតែគេនិយាយតាមខ្លួនឯងអត់តម្លៃទេប៉ុន្តែភ័យខ្លាចតែគេមិនឲ្យតម្លៃបើអាណាឲ្យតម្លៃអានោះអារបស់នោះវាអត់តម្លៃហើយមិនគេឲ្យតម្លៃមិនខុសហើយអត់តម្លៃផងហើយគេឲ្យតម្លៃមិនខុសបើយើងជាវិញ្ញាណណាយើងអត់មានអញណាយើងសោតទៀតណាអញអត់តម្លៃផងយល់ទេហើយវាឲ្យតម្លៃអញមិនខុសហើយគួរតែមនុស្សយល់ទេប្រពន្ធប្តីអីរាល់ថ្ងៃឲ្យតែពវុះប្តីបានអូពវុះប្តីបានវូប្តីអញស្រឡាញ់អញណាស់ពវុះបានពិភពលោកនឹងស្ថិតនៅក្នុងដៃអញហ្មងហើយដកព្រលឹងហើយមកឈរក្បែរអញមើលអញមើលទៅហើយនោះថោកនឹងប្តីទាំងប្រពន្ធយល់ទេមីស្រីនោះក៏ថោកអាប្រុសនោះក៏ថោកមីស្រីនោះហើយពវុះប្តីបានហើយបានប្តីថោកនោះមិនក៏ហើយមិនមានអារម្មណ៍ថាប្តីថោកមិនក៏មានអារម្មណ៍ថាអទៅវិញអញមើលពីចងាយទៅប្តីហើយថោកអញ្ចឹងហើយត្រូវដកព្រលឹងមកឈរក្បែរអញឯណាឧបមាមើលបើគេមើលពីចងាយទៅដូចស្រាត់ខោឯងចុងណាឃើញឯងយល់ទេបើអញវិញពវុះប្តីបានចុងអញមិនអោបទេប្រុសនោះថោកណាយល់ទេអញមានអារម្មណ៍ថាថោកក៏ប្រុសអត់ស្អាតទេយល់ទេហើយស្រីអត់អញ្ចឹងទេឲ្យទៅពវុះប្តីបានអប្តីងប់នឹងសាអញយល់ទេអញខ្លាំងមានអារម្មណ៍ខុសហ่ะយល់ទេបោកហេតុបោកផលរាវរកអារម្មណ៍យល់ត្រូវយល់ទេហ្គេមនឹងអញ្ចឹងប៉ុន្តែបើឲ្យមានអត្តាភ្លាមលែងរាវរកអារម្មណ៍យល់ត្រូវមកលក្ខខណ្ឌទុកខាងហ្នឹងគឺបង្កើតហ្គេមតកវិជ្ជាហ្គេមហេតុផលទុកខាងហ្នឹងយល់ទេហើយអនិច្ចំទុកខាងអនត្តាមិញអញនិយាយអនត្តាអនត្តាគឺខ្សែវិញ្ញាណត្រូវតែអត់អញត្រូវអត់អញស្រាប់ធរយល់យល់ទេបានលេងហ្គេមហ្នឹងកើតហ្គេមគិតហេតុផលលេងកើតតែអនត្តាហ្នឹងយល់ទេទី2ត្រូវស្គាល់ទុកខាងហ្នឹងហ្គេមតកវិជ្ជាកើតមកវាទុកខាងហ្នឹងអានឹងធัวគូគឺបំបត្តិមួយឲ្យបានទេយល់ទេអ្នកមានរក្សាខ្សត់បានត្រូវហើយព្រោះមានហ្នឹងព្រោះមានមកពីអ្នកខ្សត់យល់ទេអញ្ចឹងហើយត្រូវថែរក្សាអ្នកខ្សត់បានត្រូវនឹងហើយឡើងឈរចេះហើយឡើងឈរលើកអីហើយឈរហើយខ្ពស់ហើយដល់ពេលខ្ពស់ហើយយកកបិតកាប់កៅអីនេះកាប់ចង់ខោហើយដួលមកគ្នាយល់ទេអ្នកមានរក្សាខ្សត់បានត្រូវអ្នកមានជីជួនអ្នកខ្សត់ខុសហើយអារម្មណ៍ខុសហើយអារម្មណ៍អត់តែយល់ទេហើយចេះគិតហេតុផលទេចេះគិតហេតុផលតកាយល់ទេ
យើងខ្លាំងយើងត្រួតត្រាគេយើងល្បីពេញពិភពលោកហើយល្បីជាងគេអាគេនោះឈឺចាក់ហើយសប្បាយដែរទៅប្រកួតហីខ្ញុំមិនខ្ញុំអត់មិនប្រកួតជាមួយពីណាខ្ញុំចង់ធ្វើខ្លួនខ្ញុំឲ្យខ្ពស់ផុតគេអាចវាគ្មានរឿងចង់ទេអារម្មណ៍ហ្នឹងធ្វើចង់ឲ្យគេចាញ់យល់ទេបើអារម្មណ៍ចង់ឆ្នាំមានអារម្មណ៍ចង់គេចាញ់យល់ទេខ្ញុំអត់មានចង់ឲ្យគេចាញ់ទេមែនទេហើយគិតមើលក្នុងអារម្មណ៍ហ្នឹងយល់ទេតែហ្នឹងទៅចង់ខុសហ្គេមតកាវិជាយល់ទេតែហ្នឹងអត់ចេះគិតតកាវិជាហ្នឹងសបាយនឹងអាគេចាញ់ហ្នឹងអានោះមានតែហ្នឹងអត្តាហើយទៅនរុអត់អត់ចេះគិតហេតុផលយល់ទេគិតហេតុផលតកានឹងបានលុះតាតាមានអត់អញទុកខាងហ្នឹងហើយបង្កើតហេតុផលតកាហេតុផលមនុស្សក្នុងលោកីត្រូវចេះគិតហេតុផលហេតុផលហ្នឹងគឺហេតុផលទុកខាងហ្នឹងយល់ទេព្រោះទុកខាងហ្នឹងគឺកលាបៈវិលទាំងមូលកម្លាំងវាទាំងមូលអញ្ចឹងវាបង្កើតលោកីគឺទាំងមូលដែរដល់ពេលអាកបិកបុកទៅភពគូវាក្នុងលោកីហ្នឹងហើយគិតមើលគូវាយល់ទេហើយត្រួតត្រាប្តីនោះបានវុវីហើយគិតមើលប្តីហើយថោកទៅមិនហើយអូបានប្តីថោកមួយហ្នឹងយល់ទេគិតហេតុផលរាវរកអារម្មណ៍ដឹងត្រូវអានេះហើយមានអារម្មណ៍ដឹងខុសយល់ទេងាប់ទាំងអស់ក្នុងមកគូនោះទៅទាំងរក់ទាំងពីរនោះលើកើមិនហ្នឹងយល់អត់ទេគិតហើយផងដល់ប្រពន្ធចង់ត្រួតត្រាចង់អីហើយថាអូនអញមិនចង់បានតែប្តីថោកអញ្ចឹងហ៎ហាអញសួរហើយមើលមិនចាញ់ចង់បានតែប្តីថោកអញ្ចឹងហ៎ស្លាញ់ទេយល់មកសួរវាមើលយល់ហ៎មិនចាញ់ចង់បានតែប្តីថោកអញ្ចឹងហើយនឹងអនិច្ចំទុក្ខំអនត្តាទុក្ខំបកាថាផលតកហើយអនិច្ចំគឺកលាបៈវិលមកចេញបញ្ហាឲ្យហែងដោះស្រាយនោះយល់ទេហើយលទ្ធផលក៏កលាបៈវិលមកចេញដំណោះស្រាយដែរដំណោះស្រាយទាំងអស់បញ្ហាទាំងអស់អត់មានហែងគ្រប់គ្រងទេយល់ទេថាហែងបានត្រឹមតែលេងឲ្យអស់លទ្ធភាពដោយមនុស្សសុចរិតទៅដូចថានៅវិមមកឆក់ទ្វានៅមុខចការអញ្ចឹងគឺថាកម្មនិយមគេថាបលិសយាមដាច់អាហារអ្នកមានបុណ្យក្នុងហ្គេមហ្នឹងយល់ទេអញ្ចឹងអញអត់ទៅតវ៉ាទេយាមនៅមុខចការនេះយល់ទេពួកអញយល់និយមកាលវាត្រូវតែមានរឿងចង់គឺថាពួកខូចហ្នឹងដាច់ចង្ហាន់អ្នកមានបុណ្យយល់ទេដល់ពេលហ្គេមនោះឃើញចង់អញជិះឡានទៅមុខចការហ្នឹងអញឃើញពួកវាញ់សោចអញចេះញឹមញឹមនៅឃើញកូនគេកូនអញហើយត្រឹកនរុងាប់នេះយល់ទេអត់ចេះគិតហេតុផលរកខុសរត់ត្រូវយល់ទេអញ្ចឹងលក្ខខណ្ឌទាំង3ហ្នឹងអានយ៉ាងទុកខាងអនាតានហើយត្រូវយល់ទាំង3ដើម្បីហើយលេងហ្គេមតកវិជានឹងបានហ្គេមគិតហេតុផលបានយល់ទេស្ដាប់ធម៌កាត់បញ្ញាអញ្ចឹងប្រពុតបំភ្លឺអញ្ចឹងឥឡូវបំភ្លឺឡើងវិញគឺមកបំភ្លឺអញ្ចឹងមិនអ្នកមានបុណ្យនឹងចែកមាសចែកពេជ្រទេបើចែកមាសចែកពេជ្ររាល់ថ្ងៃកំងទៅគេចែកមាសចែកពេជ្រឲ្យបានយល់ទេអញចែកមិនបានទេប្រពុតចែកធម្មទានអ្នកមកបំភ្លឺនឹងគឺត្រូវតែចែកធម្មទានដូចតែគ្នានឹងតោះប៉ុណ្ណឹងបានណា